ក្រោយឆ្នាំ2009យើងមានក្តីស្រមៃក្នុងចិត្តថាថ្ងៃណាមួយយើងពិតជាអាចលើកស្ទួយវិស័យម៉ូដនៅប្រទេសកម្ពុជាឲ្យរីកចម្រើនយើងមិនបានរំពឹងទុកថាមានការគាំទ្រដ៏ច្រើនពីមហាជនតារាសិល្បៈតារាចម្រៀងនិងអ្នកដែលស្ថិតនៅក្នុងវិស័យម៉ូដនេះទាល់តែសោះ ឥឡូវយើងបានឈានចូលមកដល់ឆ្នាំទី2ហើយតែអាចនិយាយបានថាយើងកំពុងតែសម្រេចតាមក្តីស្រមៃរបស់យើងនិងក្តីស្រឡាញ់ចំពោះម៉ូដទាន់សម័យព្រោះស្ត្រីគ្រប់រូបស្រឡាញ់ម៉ូដទាន់សម័យនេះគឺជាគោលដៅរបស់ទស្សនាវដ្តី F យើងផ្ដោតសំខាន់ទៅលើម៉ូដទាន់សម័យទាំងម៉ូដសម្រាប់ស្ត្រីនិងបុរសហើយជាការពិត មនុស្សគ្រប់រូបបានសម្ដែងនៅចំណាប់អារម្មណ៍ខ្លាំងនៅក្នុងវិស័យម៉ូដយើងគួរតែមានមោទនភាពនៅពេលជនបរទេសមកពីបណ្ដាប្រទេសផ្សេងៗចូលចិត្តផលិតផលរបស់ខ្មែរយើងដែលមានចាប់ពីសូត្រខ្មែរនិងអ្វីៗគ្រប់យ៉ាងដែលបង្កើតនៅស្រុកខ្មែរដោយប្រជាជនខ្មែរ តាមរយៈទស្សនាវដ្តី F យើងបានបន្តការគ្រប់គ្រងផលិតផលខ្មែរនៅក្នុងវិស័យជាច្រើនដើម្បីនាំមកជូនលោកអ្នកនៅម៉ូដទាន់សម័យពេញនិយមរូបថតដែលយើងថតត្រូវបានធ្វើឡើងនៅកន្លែងជាច្រើននៅទីក្រុងបាងកកនិងនៅតាមខេត្តនានាទូទាំងប្រទេសកម្ពុជា យើងចុះផ្សាយពីតារាល្បីៗរបស់កម្ពុជានៅលើក្របមុខ Still Thought ថ្មីសម្រាប់តារាបង្ហាញម៉ូដដែលយើងខិតខំកែច្នៃគឺដើម្បីធ្វើឲ្យលោកអ្នករីករាយជាមួយគ្នានេះដែរនៅក្នុងលេខ ចេញផ្សាយក្រោយៗ លោកអ្នកនឹងទទួលបានព័ត៌មានថ្មីៗបំផុតអំពីម៉ូដអំពីវិ ទីតុបតែងស្ទីលសម្រាប់ស្ត្រីនិងបុរសចុងក្រោយទស្សនាវដ្តី F សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគាំទ្រដល់រឿងមុំរបស់ដៃគូសັບសាយនិងអ្នកអានក្រុមគ្រួសារនិងមិត្តភក្តិទាំងអស់ជាទីស្រឡាញ់របស់ F យើងទាំងអស់គ្នាសូមអបអរចំពោះវិស័យម៉ូដនៅកម្ពុជាសូមអរគុណ